វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងតកតលនឹងករណីបំភ្លឺជុំវិញបញ្ហាស្ទះលូស្អុយក៏ខ្វក់ពេញតែផ្លូវតែម្ដងដែលប្រជាពលរដ្ឋនឹងជាច្រើនលើកច្រើនសារឲ្យបានរីកាមកក្រុមការងាររបស់ទូទួធាន MTV អនឡាញឲ្យចុះទៅយើងចុះទៅដឹកយកទស្សនភាពនិងស្ដាប់នៅទុកកង្វល់របស់ប្រជាពលរដ្ឋដែលរស់នៅលើដងផ្លូវមួយនោះឲ្យគឺថាលូនឹងស្ទះស្អុយក៏ខ្វក់តែម្ដងហើយមានអាជីវករអ្នកលក់ដូរនោះលក់ពេញទៅលើនោះទៀតលក់ទៅលើអដីភុកលើលបាត់លើស្អីស្អុយក៏ខ្វក់អលលស្រីបាទហើយពីព្រឹកមិញនេះយើងបានទៅជួបជាមួយនឹងលោកចៅសង្កាត់ទឹកល្អ3ដែលជាម្ចាស់ដែនដីមូលដ្ឋាននៅទីនោះហើយក៏ជួបជាមួយនឹងតំណាងក្រុមហ៊ុនមួយនោះដែលជាអ្នកអារ៉ាប់អរងទទួលខុសត្រូវជួយស្ដារលូហើយនឹងដាក់លូរៀបប្រព័ន្ធលូនឹងថ្មីដើម្បីរំដោះទឹកស្អុយនឹងចេញដោះស្រាយឲ្យចេញបើដោះស្រាយមិនចេញទេប្រជាពលរដ្ឋនឹងនៅតែក្តៅក្រហាយនៅតែប្តឹងមកធានអឹមយើងដដែលដដែលចឹងហើយបានខ្ញុំជាមួយលោកការថាព្រឹកមិញនេះតាមការណែនាំនិងអនុញ្ញាតពីលោកកញ្ញាសែនបរាយើងទៅជួបភិក្ខុទាំងពីរហើយភិក្ខុប្រជាពលរដ្ឋទាំង3ភិក្ខុនឹងថាលើដោះស្រាយយ៉ាងម៉េចនេះហើយដែលជាការរួមចំណែករបស់ប្រព័ន្ធព័ត៌មានក្នុងការធ្វើឲ្យមានដំណោះស្រាយមួយដែលវារួមចំណែកជួយដល់សង្គមណាលោករដ្ឋាយើងមិនអួតទេយើងមិនអួតខ្លួនថាយើងអស់ចាទេប៉ុន្តែអ្វីដែលយើងបានធ្វើកន្លងមកគឺជោគជ័យច្រើនហើយសម្រាប់ប្រជាពលរដ្ឋសម្រាប់វិស័យឯកជនក៏ដូចជាសម្រាប់អាជ្ញាធរយកផ្ដោតយុទ្ធធរជូនទៅគ្រប់ភាគីទាំងអស់ហើយអ្វីដែលជោគជ័យធំបំផុតគឺដំណោះស្រាយតែយើងបានដាក់ទៅជាគំនិតជាយោបល់ជាទស្សនៈគឺជោគជ័យឥឡូវនេះបងប្អូនប្រជាពលរដ្ឋខ្ញុំសូមប្រកាសជាសាធារណៈជូនដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅសង្កាត់ទឹកល្អ3នេះខណ្ឌទួលគោកនៅអេបសាក្រោយសាហេងលីណាបងប្អូនប្រជាពលរដ្ឋយើងបានទស្សនាផ្ទាល់នេះគឺខ្ញុំសូមប្រកាសថាសប្តាហ៍ក្រោយនឹងមានការរៀបចំបាទស្ដារលូហើយនឹងដាក់ប្រព័ន្ធលូថ្មីជូនបងប្អូនប្រជាពលរដ្ឋនៅទីនោះហើយមិនអាចទុកឲ្យស្អុយក៏ខ្វក់ដូចនេះទៀតទេណានេះគឺជាដំណឹងល្អមួយជូនដល់ប្រជាពលរដ្ឋយើងបន្ទាប់ពីធានមបានទៅជួបជាមួយនឹងភាគីអញ្ញាធរភាគីក្រមហ៊ុនហើយនៅប្រជាពលរដ្ឋនៅទីនោះណាអរលោកស្រីគឺសូមចូលរួមអបអរសាទរសប្តាហ៍ក្រោយនឹងចាប់ផ្ដើមបើកការដ្ឋានស្ដារលូនឹងដាក់ប្រព័ន្ធលូថ្មីឲ្យស្អាតភ្លឹងតែម្ដងហើយនៅក្នុងផែនការរបស់សង្កាត់ទឹកឡ3នេះទៀតសោតគឺនៅដើមឆ្នាំនេះប្រហែលខែទៀតនេះគឺគ្រោងនឹងធ្វើចាក់បេតុងជូនដល់ប្រជាពលរដ្ឋទៀតបាទនៅឆ្នាំ2021លោកបាទអញ្ចឹងខ្ញុំបាទសូមជម្រាបអរលោកស្រីពីសាវតារឿងហ្នឹងគឺសង្ខេបដូចនេះឯងហើយនៅក្នុងនោះប្រវែងផ្លូវអរលោកស្រីដែលត្រូវបានប្រជាពលរដ្ឋថាស្អុយក៏ខ្វក់ដកទឹកសិតតតកើហើយសម្រាមហៀហោនោះគឺប្រវែងប្រមាណជា120ម៉ែត្រណាអរលោកស្រីប្រវែងនោះដែលយើងត្រូវតែជីកស្ដារធ្លូសាក់ថ្មីឡើងវិញមិនអាចទុកឲ្យស្អុយកខ្វក់ដូចនេះទេហើយមួយទៀតទីតាំងនោះក៏វានៅជាប់មណ្ឌលកលាប4ដែលជាមជ្ឈមណ្ឌលទទួលចិញ្ចឹមបីបាច់ថែរក្សាអប់រំបណ្ដុះបណ្ដាលក្មេងៗគំប្រាលោកស្រីបាទអាណិតណាស់ក៏រស់នៅទីនោះដែរស្អុយភក់ស្អុយជ្រាំណាប៉ុន្តែគណៈគ្រប់គ្រងមណ្ឌលកលាប4នឹងអនុញ្ញាតឲ្យខាងក្រុមហ៊ុននឹងជួយសម្រួលដាក់លូឲ្យណាគឺមិនយល់ទាស់អីទេទោះបីជាប៉ះទៅលើការឡាឬប៉ះរបងរបស់មណ្ឌលបន្តិចបន្តួចក៏មិនអីដែរសូមធ្វើចោះអនុញ្ញាតឲ្យណាអញ្ចឹងគឺការចំណាយនៅក្នុងដំណើរការនៃការរៀបចំស្ដារឬក៏រៀបចំប្រព័ន្ធលូថ្មីនេះគឺជាបន្ទុករបស់ក្រុមហ៊ុនលិនសុគន្ធាអរលោកស្រីលិនសុគន្ធានេះគឺជាក្រុមហ៊ុនផ្ដល់សេវាកម្មគេហៅថាស្ដារលូណាបូមលូបាទហើយនឹងជីកកប់បំពង់លូអរលោកស្រីក្រុមហ៊ុននឹងគឺជាក្រុមហ៊ុនឯកជនដែលទទួលបាននៅការដេញថ្លៃទៅលើគម្រោងជាច្រើនរបស់សាលាខណ្ឌផ្សេងផ្សេងបាទនៅខណ្ឌផ្សេងផ្សេងទៀតនោះក៏បានដែរមានគម្រោងធ្វើជាហោជាហែអញ្ចឹងហើយក៏គាត់បានស្ម័គ្រចិត្តថាជួយស្ដារលូដាក់ប្រព
ាន់លូជូនទៅដល់ទីតាំងនេះបាទដោយមានកិច្ចសហការនិងឯកភាពពីសង្កាត់ទឹកលោក3ផងដែរណាអរលោកស្រីអញ្ចឹងអត់អីទេសប្តាហ៍ក្រោយគេចាប់ផ្ដើមធ្វើហើយប៉ុន្តែតែតាមនោះគឺថាសាលាសង្កាត់នឹងធ្វើការជូននៅសេចក្តីជូនសំទោសបាទសាលាសង្កាត់នឹងចេញនៅសេចក្តីជូនដំណឹងមួយទៅដល់អ្នកលក់ដូរអាជីវករក៏ដូចជាប្រជាពលរដ្ឋដែលមានលំនៅឋានជាប់នឹងផ្លូវនេះផងដែរថាសូមឲ្យផ្អាកឬក៏ផ្អាកការលក់ដូរឬក៏ការកាប់កាស់កាយរុក្ខជាតិដើមឈើមួយចំនួនទៀតដែលមានស្រាប់ដូចជាដើមផ្កាដើមអីមានដើមដូងដើមអីដែរដូច្នេះការដែលយើងធ្វើជីកលូនឹងតាមការបញ្ជាក់របស់លោកចៅសង្កាត់ទឹកល្អ3ក៏លោកប្រាប់ដែរថាពេលខ្លះពិបាកដែរពិបាកយ៉ាងម៉េចពិបាកត្រង់ថាធ្វើទៅវាប៉ះពាល់ទៅដល់ផលប្រយោជន៍របស់បងប្អូនយើងមួយចំនួនដែលមានលំនៅឋាននៅទីនោះអ្នកខ្លះទៅជួលគេបានលុយបានដាក់ខែដាក់អីឲ្យអ្នកលក់ដូរអញ្ចឹងណាបាទហើយមួយទៀតនោះគឺថាប្រសិនបើយើងធ្វើឲ្យបានស្អាតបាតទៅនឹងគឺអ្នកលក់នឹងក៏ស្អាតបាតមានអនាម័យរៀបចំអីត្រឹមត្រូវមានសណ្ដាប់ធ្នាប់ទៅណាប៉ុន្តែយ៉ាងណាក៏ដោយលោកចៅសង្កាត់បញ្ជាក់ឲ្យថាការសម្រេចយ៉ាងណានោះគឺទាល់តែឆ្លងយោបល់ទៅគណៈអភិបាលខណ្ឌទួលគោកជាមុនសិនដើម្បីអនុវត្តវិធានការរដ្ឋបាលក្តីឬក៏ដាក់ដកដាក់ប្រស៊ីអីយ៉ាងម៉េចណានៅពេលដែលយើងរៀបចំបានស្អាតបាតហើយហើយបើសិនជាប្រឈមនឹងការលក់ដូរអាជីវករអ្នកលក់ដូរទាំងអស់ហ្នឹងគាត់មិនសុខចិត្តទេគាត់ថាគាត់នឹងតវ៉ាប្រឆាំងបាទព្រោះគាត់លក់តែមួយកញ្ជើមួយកញ្ច្រែងបាទន័យថាហ្នឹងគេហៅផ្សារកមួនលោកស្រីបាទតែរើចុះរើឡើងទៅមួយកង្វិចហ្នឹងបាទហ្នឹងហើយអញ្ចឹងពីមុនហ្នឹងគឺថាមិនសូវមានច្រើនតែឥឡូវកាន់តែច្រើនទៅច្រើនទៅហើយក្នុងនោះដែរចៅសង្កាត់បញ្ជាក់ហើយថាបើសិនជាយើងធ្វើបានស្អាតទៅគឺមានអនាម័យហើយអ្នកលក់ដូរប្រហែលជាអាចច្រើនជាងនឹងបាទហើយសម្រាប់អ្នកតំណាងក្រុមហ៊ុននោះគាត់ចេញមកបកស្រាយដែរអរលោកស្រីដែលយើងមានទាំងរូបភាពនិងសម្លេងគាត់បន្តិចទៀតយើងចាក់ជូនហើយគាត់ថាបានចុះពិនិត្យរួចហើយណែប៉ុន្តែដោយសារតែពេលវេលាមិនទាន់អំណោយផលសម្រាប់ការចុះប្រតិបត្តិការដំណើរការនៃការរៀបចំប្រព័ន្ធលូប្រព័ន្ធអីឲ្យបានត្រឹមត្រូវនឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋនឹងចេះតែរអ៊ូរទាំបាទហើយពេលខ្លះប្រជាពលរដ្ឋនឹងគាត់អត់យោគយល់ទេបាទអញ្ចឹងហើយបានតំណាងក្រុមហ៊ុននេះបាទលោកសុកសរួនបាទលោកសុកសរួនលោកបានសំណូមពរឲ្យប្រជាពលរដ្ឋនឹងយោគយល់អធិស្ឋានទៅដល់រាល់ការប៉ះពាល់នៅពេលដែលក្រុមហ៊ុននេះនឹងដំណើរការរៀបចំនៅសប្តាហ៍ក្រោយលោកលោកស្រីប៉ះដូចជាការឡាមុខផ្ទះណែប៉ះរបងអញ្ចឹងអីបន្តិចបន្តួចឬក៏ប៉ះដល់ដើមឈើដើមផ្កាអីលោកលោកស្រីតូបអីអ្នកលក់អ្នកដូរអីនេះគឺថាសូមឲ្យផ្អាកមួយលើសិនទៅដើម្បីយើងរៀបចំឲ្យបានស្អាតតែម្ដងទៅណាហើយមួយទៀតដែរលោកលោកស្រីគឺថាបើតាមការប៉ាន់ស្មាននៃការប្រើរយៈពេលសម្រាប់ធ្វើឲ្យហើយគឺអាច20ថ្ងៃនេះតាមការបញ្ជាក់របស់លោកសុកសរួនណាថាអាចតែ20ថ្ងៃទេលោកស្រីនេះមិនដល់មួយខែទេគឺមកស្អាតជូនប្រជាពលរដ្ឋនិងអាជីវករយើងហើយអញ្ចឹងកាលណាស្អាតទៅវាមានអនាម័យវាល្អអញ្ចឹងទៅវាល្អទាំងអស់គ្នាវាមុខមាត់របស់មូលដ្ឋានយើងផងដែលលោកចៅសង្កាត់បញ្ជាក់ឲ្យថាមិនមែនចេះតែតាមប្រជាពលរដ្ឋចង់បានទេពេលខ្លះប្រជាពលរដ្ឋអត់យល់ពីគេហៅដំណើរការនៃការស្នើគម្រោងអ្វីមួយគឺថាមុននឹងគេអនុវត្តនោះគេត្រូវមានផែនការច្បាស់លាស់ថាចំណុចអីដែលជាអតិភិបអ្វីដែលជាចំណុចបន្ទាប់បន្សំហើយត្រូវការលំហូរហិរញ្ញវត្ថុពីសាក់លើណាពីលើពីក្រសួងស្ថាប័នពាក់ព័ន្ធមកទៀតនោះអញ្ចឹងចង់បានអីមួយមិនមែនចង់បានធ្វើភ្លាមបានទេតែនេះជាការបញ្ជាក់អះអាងរបស់ចៅសង្កាត់ប៉ុន្តែប្រជាពលរដ្ឋថាហាក់ដូចជាយូរខែហើយនៅតែស្អុយអញ្ចឹងនេះយើងបង្ហាញពីព័ត៌មានដែលមានចំហពិតប្រកបរបស់យើងប្រជាពលរដ្ឋថាស្អុយយូរខែហើយបាទហើយខាងអាជ្ញាធរគាត់ថាចាំបន្តិចសិនទៅស្អុយមិនស្អុយក៏ទ្រាំសិនទៅព្រោះគេធ្វើតាមបែបបទនីតិវិធីរបស់គេមានពេលមានវេលាណាអញ្ចឹងសូមបញ្ជាក់ដែរថាអ្នកខ្លះនោះដែលមានលំនៅឋាននៅទីនោះគឺជួលណាគឺជួលឲ្យអាជីវករលក់ដូរប៉ុន្តែពីមុនណោះអ្នកទាំងអស់នេះគឺលក់នៅក្នុងផ្សារហេលីតើលោកលោកស្រីប៉ុន្តែដោយសារតែឮថាផ្សារហេលីគេទៅឡើងថ្លៃតូបថ្លៃអីទៅគាត់អត់មានលទ្ធភាពបានហៀហោមកលក់នៅលើផ្លូវតែម្ដងណានៅលើផ្លូវមួយនេះបាទអញ្ចឹងមកលក់ពេញនៅនឹងតែហ្មងហើយឲ្យដោះស្រាយមិនអាញាធរពេលសួរទៅថាឲ្យទៅដេញគាត់មិនហើយសម្ដេចដេជោលោកអត់បានទេលោកការពារជួយណាប្រជាពលរដ្ឋណាមកកញ្ជើមកកញ្ច្រែងនេះអាណិតគាត់ណាគាត់សុំតាមកកញ្ជើមកកញ្ច្រែង
លក់ដូរជីវភាពរបស់គាត់ទេអញ្ចឹងសំបីតែនៅក្នុងបេឡាសន្សុកសង្គមបសសនោះក៏សម្ដេចតេជោស្នើឲ្យមានបានបសសជូនទៅដល់អ្នកលក់ដូរជីវករមកកជើមកច្រៃហ្នឹងណាពួកហ្នឹងហើយសិតតែជាអ្នកដែលស្ថិតក្នុងប្រភេទជាជនក្រីក្រជនងាយរងគ្រោះលោកស្រីអញ្ចឹងពេលខ្លះទៅពិបាកណាស់ក្នុងការដោះស្រាយបន្តយ៉ាងណាក៏ដោយតាមរយៈការផ្ដល់ជាយោបល់ពីធានអឹមនៅពេលចំនួននោះដែរគឺខ្ញុំបានស្នើច្រើនចំណុចណាស់ដើម្បីធ្វើម៉េចឲ្យរកឃើញនូវចំណុចមួយរួមហើយអាចដោះស្រាយបញ្ហាលូស្អុយស្ទះលូស្ទះអីហូរទឹកអីហ្នឹងណាមួយទៀតដែរលោកស្រីតើតើការវិច្ឆ័យសម្រាប់បពាជីវរដ្ឋលក្ខដូដូនៅទីនោះគឺអត់តតែសោះអញ្ចឹងហើយបានវាធ្វើឲ្យស្ទះលូណាស្អុយកខ្វក់ហើយនិយាយពីផ្ទះមួយចំនួនទៀតបរិយអីនោះគឺគ្មានប្រព័ន្ធលូត្រឹមត្រូវទេផ្ទះបរិយដែលនៅអមផ្លូវនោះដែលប្រជាពលរដ្ឋបានទៅរស់នៅនោះលូធ្វើគ្មានបែបបត់លើក្រោមអត់ខ្ពស់ទាបអត់មាននីវ៉ូអីស្រួលបួរត្រឹមត្រូវទេណាហើយប្រជាពលរដ្ឋនោះអ្វីដែលសំខាន់ទៀតនោះបិទលូចាក់សំងបិទបិទមាត់លូខ្លួនឯងអស់ហ្មងគាត់ថាថៃអនបិទតែសួរទៅថៃបានបិទបិទតាំងពីអាចម្រឹងលូនោះទៀតគាត់ថាសម្រាមមកកក់កុញម្ដងម្ដងគាត់ប្របាបាគាត់ប្របាបាយកចេញណាស្អុយដៃប្រឡាក់ដៃអញ្ចឹងបិទចោលទៅហ្មងចោលវាមិនដាច់ពេញទៅនឹងដាច់ទៅណាទៅទៅជុំវិញនោះបាទដល់ពេលធ្វើអញ្ចឹងវាជារឿងមួយមិនត្រឹមត្រូវទេហើយមួយទៀតដែរប្រជាពលរដ្ឋហ្នឹងគឺប្រើប្រាស់អាគម្របលូនោះដែរវាផុយស្រួយអត់គុណភាពតតសោះបើនិយាយតាមបច្ចេកទេសគុណភាពគឺទៅទេខ្ញុំបីតាឡានឬក៏អីបលឺអីចឹងទៅបាក់បែកខ្ទេចតែហ្មងបែកខ្ទេចអាគម្របលូនឹងទៅអាទឹកវាត្រូវពេញហៀហោម៉ូសឲ្យពេញនឹងទៀតហើយប្រជាពលរដ្ឋនឹងអត់បើកលូទេអត់បើកលូខ្លួនឯងទេបើកលូទៅដើម្បីឲ្យទឹកហូរចូលអត់អញ្ចឹងឯងខ្លាចហូរមកនោះស្ទះទៅហៀចូលស្ទះខ្លួនឯងអញ្ចឹងសត្វតែអាត្មានិយមពេលខ្លះដែលប្រជាពលរដ្ឋនោះនៅយើងមិនថារិះគន់អីទេយើងឈរលើព័ត៌មានពិតការពិតមានមូលហេតុពិតរបស់គេអញ្ចឹងវាធ្វើឲ្យការយល់ដឹងរបស់ប្រជាពលរដ្ឋពីការរៀបចំទុកដាក់លូការរៀបចំលូនោះវាអត់បានត្រឹមត្រូវអត់មានស្តង់ដារបទដ្ឋានខ្វះការយល់ដឹងទាំងស្រុងតែម្ដងបាទបច្ចេកទេសនៃការសាងសង់រៀបចំលូតាមនៅឋានតាមបរិយអីនេះគឺទទេតែម្ដងដែលបង្កឲ្យមានបញ្ហាកកស្ទះស្អុយកខ្វក់ចុងក្រោយរស់នៅលើគំនរស្អុយខ្លួនឯងហិតក្លិនលាមកខ្លាំងនោមខ្លួនឯងបាទវក់វីតែប៉ុណ្ណឹងឥឡូវយើងស្ដាប់សំឡេងបន្តិចមើលជាមួយនឹងលោកចៅសង្កាត់ទឹកឡ3ជាមួយនឹងលោកសុកសរុនដែលជាសុកសរុនដែលជាតំណាងកាក់គាត់ថាជាអ្នកគ្រប់គ្រងការដ្ឋានទូទៅណា site manager របស់ក្រុមហ៊ុនលិនសុគន្ធាហ្នឹងបាទខ្ញុំជឿជាក់ថានៅពេលដែលយើងធ្វើឲ្យស្អាតលែងដក់ទឹកលែងអីនេះគឺអាជីវកម្មនឹងលក់កាន់តែច្រើននឹងខ្ញុំនេះតាមការពឹងទុករបស់ខ្ញុំណាណាបាទគាត់ពោលដោយសារកន្លងមកគឺពីមុនមិនមែនប៉ុណ្្នឹងទេគាត់ទុកច្រើនច្រើនជាងនឹងទៀតបាទបាទគាត់ឥឡូវហ្នឹងរៀងស្បើយបន្តិចដោយសារទឹកវាដក់ទៅស្អុយមកចំនួនអញ្ចឹងណាតែបើទៅធ្វើឲ្យស្អាតទៅអាចតែគាត់មិនបាច់ទឹកច្រើនទៀតអ្វីដែលជាទុកកង្វល់របស់អញ្ញាធមមូលដ្ឋានឬក៏លោកចៅសង្កាត់ក្រុមហ៊ុនតែជួយដោះស្រាយស្អីបាត់ដែលជាទុកទៅក្រុមហ៊ុនយើងទទួលមិនទទួលបានគម្រោងក្នុងសកម្មភាពក៏ដោយប៉ុន្តែការដែលទទួលស្គាល់គ្នាទៅវិញទៅមកអាចពឹងពាក់នេះបានក្នុងលក្ខណៈមួយដែលយើងផ្សារភ្ជាប់រវាងក្រុមហ៊ុននិងប្រជាជនឬក៏សង្កាត់អញ្ញាធមដែលគាត់ថាយើងមានស្នាដៃល្អក្នុងការធ្វើការជាមួយគាត់ហើយមានការយល់ច្រើនខុសទៅតិចតួចយើងអាចជជែកគ្នាសុំគ្នាបានដូចជាកន្លែងហ្នឹងអញ្ចឹងគាត់សុំឲ្យយើងជួយអញ្ចឹងក៏យើងជួយតាមពិតជាជួយមិនសារហើយប្រហែលជា40ម៉ែត្រក្នុងកន្លាបជួយទាំងស្តាលូជួយទាំងដាក់ឌូជូនគាត់ទៀតប៉ុន្តែឥឡូវដល់ពេលលោកចៅសង្កាត់គាត់មានទុកកង្វល់ប្រជាប្រដ្ឋគាត់មានបញ្ហាអញ្ចឹងអញ្ចឹងយើងត្រូវតែនោះជួយគាត់ទៅទៀតហើយសំបីនៅថ្នាក់ខណ្ឌយើងនិយាយឲ្យខ្លីទៅពេលខ្លះក៏គាត់ពឹងមកយើងជួយនឹងគ្នាដែរបាទកន្លែងខ្លះលូយើងវាមិនទាន់បាន 100% តែប្រជាប្រដ្ឋយើងដឹងថ្ងៃនេះតែតិចតួចគាត់នឹងស្រែកតែស្រែកយើងនឹងឆ្លើយតបជាមួយគាត់ដោយសំស្របនឹងតាមពេលវេលាជាក់ស្ដែងរបស់យើងដូចជាពេលនេះអញ្ចឹងយើងជួយគាត់នេះតែយើងជួយប៉ុន្តែក្នុងយ៉ាងយូរថ្ងៃច័ន្ទយើងទៅចូលអនុវត្តដែរដោយសារតែយើងនិយាយព្រាមយើងធ្វើព្រាមគាត់រុះរើសំរិទ្ធមិនទាន់អញ្ចឹងយើងត្រូវពជាពេលឬធ្វើស្នេហ៍ជូនដំណឹងទៅគាត់បន្តិចក្នុងការអនុវត្តគម្រោងនេះយើងឆ្លើយតបបានទាន់ពេលវេលាដោយសារតែលោកចៅសង្កាត់គាត់ទឹមជូនដំណឹងពីយើងពេលល្ងាចមិញពេលល្ងាចថ្ងៃទី29អញ្ចឹង30ខ្ញុំចុះពិនិត្យជាមួយគាត់
ហើយតាមសព្ទាក្រោយថ្ងៃ2ខែ2នឹងយើងចាប់ដើមអនុវត្តដោយសារតែការអនុវត្តរបស់យើងនឹងយើងដឹងហើយថាជាមួយជាប្រដ្ឋមួយចំនួនគាត់សบายរីកទទួលយកគម្រោងមួយចំនួនវាប៉ះពាល់ប្រយោជន៍គាត់ដែរអញ្ចឹងយើងត្រូវការត្រូវការប្រើពេលវេលាដូចជាសេចក្តីជូនដំណឹងទៅគាត់ដើម្បីរុះរើបាទរៀបចំរបស់របរគាត់ជាវិញ្ញាណធ្វើទៅវាមានផលប៉ះពាល់ទៅលើគាត់ធ្វើឲ្យគាត់ខាតបង់អញ្ចឹងបើសិនយើងធ្វើលិខិតជូនដំណឹងទៅគាត់ហើយយើងឲ្យលោកចៅសង្កាត់ធ្វើលិខិតរដ្ឋបាលមួយផ្សព្វផ្សាយទៅដល់គាត់ថាថ្ងៃនេះចាប់ដើមអនុវត្តគម្រោងអញ្ចឹងសូមឲ្យគាត់រៀបរយរបស់គាត់ឲ្យបានត្រឹមត្រូវជាវិញ្ញាណមានបញ្ហាកើតឡើងទៅគាត់ដាក់បន្ទុកមកលើយើងមួយទៀតព្រោះឥឡូវយើងជួបច្រើនរឿងហ្នឹងណាចាំបានយើងត្រូវសម្រេចចិត្តឲ្យធ្វើលិខិតជូនដំណឹងមួយឲ្យច្បាស់គាត់ជូនទៅគាត់ថាយើងចាប់ដើមអនុវត្តបាទមកវិញអាចហើយក៏ជុំសូមអធិស្ឋានដែរពីជាប្រដ្ឋដែរគាត់ទទួលផលពីដងផ្លូវហ្នឹងហ្នឹងហើយសូមឲ្យគាត់យុគយល់ចំពោះការអនុវត្តគម្រោងធម្មតាការអនុវត្តវាតែតែមានទឹះឬក៏ប៉ះពាល់ហើយអញ្ចឹងសូមការអធិស្ឋានយុគយល់តែប៉ុណ្ណឹងបាទអស់លោកលោកស្រីគឺថាលោកពូចៅសង្កាត់ទឹកល3គាត់ក៏មានប្រសាសន៍ជូនដល់អ្នកសាព័ត៌មានយើងដែរថាសូមឲ្យបងប្អូនជាប្រដ្ឋនៅតាមដងផ្លូវដែលជាផ្សារកមួនលក់ដូរហើយក៏ដូចជាបងប្អូនដែលគាត់ទៅលក់ដូរនៅទីនោះសូមឲ្យមានការសហការយល់យោគដល់អាជ្ញាធរពីព្រោះគាត់បានលើកឡើងដែរថាมันអាចស្នើឲ្យភ្លាមបានភ្លាមទេនៅពេលដែលដាក់លូនេះអញ្ចឹងនៅពេលដែលសប្តាហ៍ក្រោយក្រុមហ៊ុននឹងទៅរៀបចំដាក់ប្រព័ន្ធលូដើម្បីបញ្ជាទឹកស្អុយនៅទីនោះហើយអញ្ចឹងសូមឲ្យបងប្អូនជាពលរដ្ឋមានការសហការជាមួយអាជ្ញាធរផងពីព្រោះថាជួងកាលអាជ្ញាធរមិនអាចដោះស្រាយទាន់ពេលភ្លាមៗបានទេតាមដែលគាត់មានប្រសាសន៍នោះគឺថាទី1គឺពាក់ព័ន្ធនឹងក្រុមហ៊ុនដេញថ្លៃគាត់មានការងារច្រើនដោយសារគាត់អត់ទៅមានកម្លាំងពលកម្មករច្រើនអញ្ចឹងគាត់មានកន្លែងដែលគាត់ត្រូវរៀបចំមកច្រើនកន្លែងអញ្ចឹងសូមឲ្យបងប្អូនជាប្រវត្តិនៅទីនោះមានការយល់យោគនឹងអធិស្ឋានផងបើតាមការលើកឡើងរបស់លោកពូចៅសង្កាត់នេះគឺសូមឲ្យមានការសហការពីសំណាក់បងប្អូនដែលគាត់ជាអ្នកលក់ដូរកញ្ច្រែងល្អីកញ្ជើអីនៅទីនោះគឺសូមឲ្យមានការយោគយល់និងសហការជាមួយអាជ្ញាធរផងនៅពេលដែលគាត់ចុះទៅរៀបចំសណ្ដាប់ធ្នាប់ក៏ដូចជារៀបចំដាក់ប្រព័ន្ធលូនៅទីនោះបាទបាទអរគុណណាស់លោករដ្ឋាអរគុណដល់លោកស្រីប្រិមិត្តបាទយល់ជ្រាបច្បាស់អំពីរឿងមួយនេះហើយបាទដែលតាក់ទងទៅនឹងការកក់ស្ទះលូហូហៀទឹកសំអុយក៏ខ្វក់នៅខាងក្រោយផ្សារហេងលីដែលនៅទីនោះគឺថាមានចម្ងាយប្រវែងប្រមាណជា120ម៉ែត្របាទមិនច្រើនប្រមាណទេបាទប៉ុន្តែបើសិនជាជីវករអ្នកលក់ដូរយើងបន្តលក់ដូរជះទឹកប្រជាពលរដ្ឋរស់នៅជិតខាងនោះក៏ជះទឹកមកទឹកស្អុយក៏ខ្វក់នឹងគឺថាវានៅតែស្អុយនឹងឯងអញ្ចឹងហើយបានថាសូមឲ្យចូលរួមសហការគ្នាមានការយោគយល់អធិស្ឋាននៅពេលសប្តាហ៍ក្រោយក្រុមហ៊ុននេះគឺចុះទៅអនុវត្តបាទដំណើរការនៃការស្ដារក៏ដូចជាការរៀបចំនៅប្រព័ន្ធលូជាមួយនឹងអាជ្ញាធរសង្កាត់ទឹកល្អ3សូមបងប្អូនប្រជាពលរដ្ឋមេត្តាយោគយល់ផងបាទ